បាទសូមគោរពនឹងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពនឹងជាទីរាប់អានថ្ងៃនេះខ្ញុំបាទសូមធ្វើការជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលតេតងទៅនឹងបារមីស័ក្តិសិទ្ធិណាស់នៅថ្ងៃទី4វិច្ឆិកាត្រូវនឹងថ្ងៃសៅរ៍មានលាភធំដល់ឆ្នាំជួឆ្លូវផ្កាថោះរោគសញ្ញមីមេវោប្រកាចអកុលដូច្នេះឆ្នាំទាំង12នេះនឹងជួបតែសំណាងល្អលុយកាក់ចូលហូហីពោពេញទៅដោយសុភមង្គលផងដែរដូច្នេះខ្ញុំបាទសូមការជម្រាបជូនពុកម៉ែបងប្អូននៅថ្ងៃទីបាទទី4ត្រូវថ្ងៃសៅរ៍នេះបាទឆ្នាំទាំង12នឹងមានរឿងល្អឬក៏រឿងអ្វីខ្លះកើតឡើងដូច្នេះសូមតាមដានជាមួយខ្ញុំបាទឬក៏ចុចឬក៏ comment នៅខាងក្រោមវីដេអូសាធុសាធុដើម្បីទទួលបានលាភសំណាងទាំងអស់គ្នាបាទអូខេអ្វីដែលឆ្នាំទាំង12នេះទទួលបានចំពោះជោគលាភនិងនាំមកនៅលាភសក្ការៈកិត្តប្រកបការងារអ្វីតែបានសម្រេចគ្រប់ប្រការជាពុះកិត្តិយសបើប្រឡងអ្វីមួយនឹងបានជាប់ដោយសេចក្តីប្រាថ្នាបាននៅទំនេរនឹងមានការងារធ្វើបើមានស្រាប់ហើយនឹងបានឡើងតំណែងពូជាជាមិនខានជាពុះគេឈ្មោះនឹងទទួលបានសេចក្តីនិយមរាប់អានលើកតម្កើងមុខមាត់ពីមនុស្សក្នុងមជ្ឈដ្ឋានការងារឬក្នុងផ្ទះពេញចិត្តទៅដោយខ្លួនឯងនិងអ្នកដទៃជាពុះសេចក្តីសុខនឹងជួបប្រទះតែសេចក្តីស្នេហាបរិសុទ្ធចំណែកនឹងមានគូហើយនឹងមានបុត្រជាទីស្រឡាញ់ពេញចិត្តពោពេញទៅដោយសុភមង្គលចំពោះឆ្នាំជូតតំណាងឲ្យសត្វកណ្ដុរនាំលៀបបប្រាចិញ្ចឹមជួបតែរឿងល្អក្នុងជីវិតចំពោះម៉ោងលៀបស្នាងម៉ោង5ព្រឹកដល់6ល្ងាចចំពោះពណ៌ស្នាងពណ៌សនិងពណ៌ការឈូកលេខស្នាងលេខ21និងលេខ82នៅថ្ងៃទី4ខែវិច្ឆិកានេះឆ្នាំជូតនឹងប្រទានសម្បត្តិមហាសាលសម្បត្តិសថ្ថីមានលៀបបញ្ជ័យចូលដល់អស់លោកអ្នកបាទគឺតែអ្នកផ្ដល់ផលនិងផ្លែផ្កាមកវិញយ៉ាងគាប់ប្រសើរផងដែររាល់ការងាររោទទួលទានលុយកាក់ហូរចូលយ៉ាងក្រក្រែលចំណែកការធ្វើដំណើរទៅណាមកណាគឺជួបតែសេចក្តីសុខនិងសុខសុខភាពផងដែរបាទប្រតាមទៀតចូលមកដល់ឆ្នាំឆ្លូវតំណាងឲ្យសត្វគោនាំលៀបនាំជ័យប្រាថ្នាអ្វីបានសម្រេចម៉ោងលៀបសំណាងម៉ោង6ព្រឹកដល់6ល្ងាចពណ៌លៀបសំណាងពណ៌សនិងក្រហមលេខសំណាងលេខ11និងលេខ61បាទនៅថ្ងៃទី4វិច្ឆិកានេះលៀបហេងធំជូនមកដល់ឆ្នាំឆ្លូវបើអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែនៅក្នុងផលនិងផ្លែផ្កាឆ្លើយតបមកវិញផងដែរហើយរាល់ការងាររកទទួលទានមានលៀបហូរចូលលុយកាក់ចូលហូរហីអាចមានអ្នកនាំ5ម្ដងមកខាងការធ្វើដំណើរតាមម្នាក់គឺមិនស្លាស់ល្អណាស់សម្រាប់លោកអ្នកចង់ចេញដំណើរកំសាន្តបាទអូខេបន្តមកទៀតចូលមកដល់ឆ្នាំខាលំនាងឲ្យសត្វខ្លាសថ្ថីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតគឺខ្លាហើយអនាគតបានខ្លាដូចជាមានមានទ្រព្យស្រុកស្ដំម៉ោងលៀបស្នាងម៉ោង5ព្រឹកដល់8យប់ពណ៌លៀបស្នាងពណ៌សនិងពណ៌លឿងលេខស្នាងលេខ48និងលេខ59នៅថ្ងៃទី4វិច្ឆិកាលៀបធំហេងចូលហេងនិងប្រទានសម្បត្តិមហាសថ្ថីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំខាលរាល់ការងាររកទទួលទានលុយកាក់ហូរចូលដោយទឹកមកទំនុកគួរណាប្រញាប់រត់រៀងប្រមូលកើបណាស់ចំណែកការធ្វើដំណើរទៅណាមកណាពុំមានបញ្ហាអ្វីនោះទេរីបញ្ហាសេចក្តីស្នេហាកំណោះក្មុំអលងនៃចង់សំគមគូសាជាពេលវេលាប្រប្រៃបំផុតបាទចំពោះឆ្នាំថោះតំណាងឲ្យសត្វទន្សាយមាសមានបារមីមានអំណាចផងដែរម៉ោងលៀបសំណាងម៉ោង4ព្រឹកដល់9យប់ពណ៌លៀបសំណាងពណ៌ខ្មៅនិងពណ៌សលេខសំណាងលេខ69និងលេខ99នៅថ្ងៃទី4វិច្ឆិកានេះ
ឆ្នាំថោះរាល់ការងាររកទទួលទានគ្រប់ច្រកល្ហកគឺទទួលបានលាភជ័យនិងប្រកាសគ្រប់ទូទីចំពោះលោកអ្នកប្រកបមុខរបររកស៊ីជីងដូលោកអ្នកកុំសោះអង្គើយត្រូវរវាងដៃជើងផងរីឯសក្តីស្នេហាប្រុសស្រីបើពន្តមានគូគាប់ពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំបាត់ចំពោះឆ្នាំរោងតំណាងឲ្យសត្វពស់នាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការឲ្យតែបានសម្រេចម៉ោងលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌លៀបសំណាងពណ៌ប្រផេះនិងពណ៌បៃតងលេខសំណាងលេខ20និងលេខ66នៅថ្ងៃទី4វិច្ឆិកានេះលៀបហេងចូលហេងចំពោះឆ្នាំរោងរាល់ការងាររកទទួលទានរបស់អរលោកអ្នកមានលៀបចូលជាលំដាប់មុខតំណែងក៏ឡើងដែរចំណែកការធ្វើដំណើរទៅណាមកណាគឺជួបតែសុខនិងសប្បាយរីករាយរីឯស្ដីស្នេហ៍កំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់ឱននឹងគ្នាប្រប្រៃបានបឋមធាតចូលមកដល់ឆ្នាំអសាញ់តំណាងឲ្យសត្វពស់ទេវតាចិញ្ចឹមនាំលៀបអបប្រាចិញ្ចឹមមានលៀបមានជ័យមានមនុស្សមានជាច្រើននាំគ្នាស្រឡាញ់រំអានមកលៀបស្នេហ៍មក7ព្រឹកដល់7ល្ងាចពណ៌លៀបស្នេហ៍ពណ៌ទឹកក្រូចនិងពណ៌សលេខលៀបស្នេហ៍លេខ77និងលេខ89នៅថ្ងៃទី4វិច្ឆិកាលៀបហេងធំចូលហេងនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំម្សាញ់រាល់ការងាររកទទួលទានថ្ងៃនេះទទួលបានលៀបផលយ៉ាងក្រាស់កែលសម្រាប់ការរកស៊ីជីងដូមានការទិញចូលរកជីងក្រនបានហើយវិស័យនោះក៏មានការបើកមុខរបរថ្មីផងពិតជាល្អប្រពៃបំផុតការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសិនសាននឹងសមមួយដងរីបញ្ហាស្នេហាក៏មិនមានអ្វីឯងផងដែរពោលគឺជួបតែរឿងល្អនិងសុភមង្គលបាទទីពុឆ្នាំមីតំណាងឲ្យសត្វសេះនាំលៀបនាំជ័យមានមនុស្សនេះជាច្រើននាំគ្នាស្រឡាញ់សាទរម៉ោងលៀបស្នេហ៍ម៉ោង4ព្រឹកទៅដល់7ល្ងាចពណ៌លៀបស្នេហ៍ពណ៌បៃតងនិងពណ៌ក្រហមលេខស្នេហ៍លេខ77និងលេខ99នៅថ្ងៃទី4វិច្ឆិកាលៀបធំចូលហេងនិងប្រទៀនសម្បត្តិមហាសទ្ធិចូលលឆ្នាំមីម្លងនេះចង់ធ្វើការផ្លាស់ប្ដូរໄວតែនៅផ្ដល់ផលល្អនិងផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគបប្រសើរហើយរាល់ការងាររកទទួលទានមានលៀបពោចូលលុយកាក់ពោចូលច្រើននិងមានអ្នកណោះប្រាំម្ដងមកហានចំណែកការធ្វើដំណើរទៅណាមកណាគឺមិនស្លាស់ល្អណាស់សម្រាប់លោកអ្នកចង់ចេញដំណើរកំសាន្តរីឯបញ្ហាសេចក្ដីស្នេហាប្រុសស្រីមានភាពស្រស់ស្រាយនៅតាមតាមប្រពៃបានចំពោះឆ្នាំមកម៉ែតំណាងឲ្យសពពែមាសមានអំណាចមានមនុស្សមានជាច្រើននាំគ្នាជុំច្រើនការងារទុយធំបានសម្រេចម៉ោងលៀបស្នេហ៍ម៉ោង6ព្រឹកដល់8យប់ពណ៌លៀបស្នេហ៍ពណ៌ខ្មៅនិងពណ៌ស្វាយលេខលៀបស្នេហ៍លេខ19និងលេខ29នៅថ្ងៃទី4វិច្ឆិកាលៀបហេងធំចូលមកដល់ឆ្នាំមកម៉ែរាល់ការងាររងទទួលទានគ្រប់ច្រកល្ហកគឺទទួលបានសុខលៀបជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនមានបញ្ហានោះទេចំពោះលោកអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកកុំសោះអង្គើយត្រូវរវាងឯជើងព្រោះមនុស្សឈ្នះទេទ្របលៀបណែបំរុងផ្ទះឡើងដៃនិងត្រូវបោហោះធ្លាក់ទៅលើអ្នកដតីជាជាមិនខានឡើយគ្រាបញ្ហាស្នេហាបើពុំទាន់មានគូគាប់ពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតបាទអូខេចំពោះឆ្នាំវតំណាងឲ្យសត្វស្វាមន្ត្រីជាចំនាំលៀបនាំជ័យមានមនុស្សនេះច្រើននាំគ្នាស្រឡាញ់រាប់អានម៉ោងលៀបស្នេហ៍ម៉ោង5ព្រឹកដល់6ល្ងាចពណ៌លៀបស្នេហ៍ពណ៌សនិងពណ៌ខ្មៅលេខស្នេហ៍លេខ1និងលេខ69នៅថ្ងៃទី4វិច្ឆិកាលៀបធំហេងចូលហេងចំពោះឆ្នាំវបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែនឹងដល់ផលល្អនិងផ្លែផ្កាឆ្លើយតបយ៉ាងគបប្រសើរ
ំពោះការងាររបស់អលូនេមានលុយកាក់ហូរចូលជាលំដាប់មកលំដាប់កន្លងដែរចំណ័យការធ្វើដំណើរគឺជួបតែសេចក្តីសុខនិងសុខសวัสดิភាពជំនេចបានចំពោះឆ្នាំប្រការតំណាងឲ្យសត្វមន់នាំលៀបអបប្រាចិញ្ចឹមមានលៀបមានជ័យមានមនុស្សគ្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងលៀបសំណាងម៉ោង4ព្រឹកដល់5ល្ងាចពណ៌លៀបសំណាងពណ៌ទឹកក្រូចនិងពណ៌ឈាមជ្រូកលេខលៀបសំណាងលេខ27និងលេខ49នៅថ្ងៃទី4វិច្ឆិកាលៀបហេងធំចូលហេងនិងបន្ទានសម្បត្តិហានិភ័យនាំលៀបនាំជ័យចូលដល់ឆ្នាំប្រការរងការងាររងទទួលទានថ្ងៃនេះទទួលបានផលយ៉ាងក្រាស់ក្រែលការធ្វើដំណើរទៅណាមកណាគឺជួបតែសេចក្តីសុខនិងសុខភាពការធ្វើដំណើរទីជិតទីឆ្ងាយគឺទទួលបានលាភផលយ៉ាងក្រាស់ក្រែលរីបញ្ហាស្នេហាក៏មិនមានអ្វីផងដែរពោលគឺមានតែសុភមង្គលជានិច្ចបាទអូខេចំពោះឆ្នាំចរតំណាងឲ្យសត្វសុនខនាំលាភអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះមានសត្រូវចំពោះម៉ោងលៀបសំណាងម៉ោង8ព្រឹកដល់7យប់ពណ៌លៀបសំណាងពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខសំណាងលេខ45និងលេខ66នៅថ្ងៃទី4វិច្ឆិកាលៀបហេងធំចូលហេងចំពោះឆ្នាំចររាល់ការងាររកទទួលទានជ្រប់ច្រល់ហោគឺទទួលបានលៀបជ័យប្រកាសគ្រប់ទិសទីចំណាយការធ្វើដំណើរទៅណាមកណាមិនមានបញ្ហានោះទេជាពូលោកនេះប្រកបការងាររកស៊ីជិញ្ដូលោកនេះកុំសង្កើយត្រូវរវាណៃជើងព្រោះមនុស្សជ្រេះទេទ្របលៀបដែលបំរុងស្ទេដល់ដែរនៅត្រូវមកហូរឬធ្លាក់លើអ្នកដតីជាជាមិនខានឡើយរីឯគូស្នេហ៍មានភាពផែមផានពីពួកនេះ8បាទអូខេចំពោះឆ្នាំកុលតំណាងសត្វជ្រូកនាំលៀបនាំជ័យមានមនុស្សនីជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរនិងប្រាថ្នាអ្វីបានសម្រេចម៉ោងលៀបស្នេហ៍ម៉ោង6ព្រឹកដល់6ល្ងាចពណ៌លៀបស្នេហ៍ពណ៌សនិងពណ៌ក្រហមលេខសំណាងលេខ11និងលេខ61នៅថ្ងៃទី4វិច្ឆិកាលៀបហេងចូលហេងចំពោះឆ្នាំកុលបើលោកនេះចង់ធ្វើការផ្លាស់ប្ដូរអ្វីតែនឹងផ្ដល់ផលនិងផ្លែផ្កាឆ្លើយតបយ៉ាងគាប់ប្រសើរហើយរាល់ការងាររកទទួលទានគ្រប់ច្រើនហោគឺទទួលបានលៀបច្រើននិងនាំប្រាក់មកដល់មុខផ្ទះចំណែកការធ្វើដំណើរទៅណាមកណាគឺមិនស្លាស់ល្អណាស់សម្រាប់លោកអ្នកចង់ចេញដំណើរកំសាន្តរីឯបញ្ហាស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយនិងផែមផែមប្របីណាបាទអូខេអរគុណដល់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់ដែលតានានជាមួយខ្ញុំបាននៅការទូទាយអំពីឆ្នាំទាំង12នៅវេលាថ្ងៃសៅរ៍ទី4វិច្ឆិកានេះឆ្នាំ2017ត្រូវនៅថ្ងៃបុណ្យអុំទូកបាទដូច្នេះឆ្នាំទាំងអស់នោះនៅវេលាថ្ងៃនេះនឹងមានរឿងល្អៗនិងមានរឿងរ៉ាវផ្សេងៗក៏ឡើងផងដែរបាទអញ្ចឹងសូមជូនពរពុកម៉ែបងប្អូនទទួលបានភោគផលសម្រាប់ទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកនេះខ្ញុំបាទសូមអរគុណសូមគោរពលា